សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីបងប្អូនអ្នកសារព័ត៌មាននិងជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីរាប់អានបាទចាប់តាំងពីការអនុវត្តបទឈប់បាញ់បាទកាលពីវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃទី27ខែធ្នូឆ្នាំ2025មកស្របតាមខ្លឹមសារនៃសេចក្តីប្រកាសរួមនៃកិច្ចប្រជុំពិសេសលើកទី3នៃគណៈកម្មាធិការព្រំដែនទូទៅរវាងកម្ពុជាថៃ GBC មានលទ្ធផលជាវិជ្ជមានគួរឲ្យកត់សម្គាល់មួយចំនួនក្នុងនោះការវិលត្រឡប់ទៅកាន់ភូមិឋានវិញរបស់បងប្អូនជនភៀសសឹកគឺជាលទ្ធផលធំមួយក្នុងចំណោមលទ្ធផលផ្សេងៗទៀតគិតត្រឹមម៉ោង6ល្ងាចថ្ងៃទី5ខែមករាឆ្នាំ2026នេះមានពលរដ្ឋភៀសសឹកជាង40ម៉ឺននាក់ហើយដែលបានវិលត្រឡប់ទៅកាន់លំនៅឋានវិញក្រោមការគិតគូរជួយជ្រោមជ្រែងពេញទំហឹងពីសំណាក់រាជរដ្ឋាភិបាលនិងអាជ្ញាធរដែនដីក៏ដូចជាស្ថាប័នពាក់ព័ន្ធទាំងឡាយដូច្នេះចំនួនជនភៀសសឹកដែលបន្តស្នាក់នៅក្នុងជំរំជនភៀសសឹកបានថយចុះនៅត្រឹមជាង20ម៉ឺននាក់ប៉ុណ្ណោះក្នុងចំណោមពលរដ្ឋភៀសសឹកសរុបជាង64ម៉ឺននាក់ហើយអាជ្ញាធរកំពុងតែសម្របសម្រួលដើម្បីឲ្យពួកគេបានវិលត្រឡប់ទៅកាន់ភូមិឋានវិញជាបន្តបន្ទាប់បាទដោយក្រោមការយកចិត្តទុកដាក់ខ្ពស់ដល់ជីវភាពសុវត្ថិភាពនិងសុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋភៀសសឹកទាំងអស់នោះសូមបញ្ជាក់ជូនថាការវិលត្រឡប់របស់ពលរដ្ឋភៀសសឹកមានចែងក្នុងចំណុចទី4នៃសេចក្តីប្រកាសរួមដែលមានសេចក្តីថាភាគីទាំងពីរឯកភាពអនុញ្ញាតឲ្យជនស៊ីវិលរស់នៅក្នុងតំបន់ព្រំដែនដែលរងផលប៉ះពាល់បានវិលត្រឡប់ទៅផ្ទះសម្បែងនិងប្រកបជីវភាពរស់នៅជាធម្មតាវិញក្នុងពេលឆាប់ៗបំផុតដោយគ្មានការរារាំងនិងដោយមានសុវត្ថិភាពសេចក្តីថ្លៃថ្នូរនៅក្នុងតំបន់រៀងៗខ្លួនស្របពេលជាមួយគ្នានេះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក៏បានតែងតាំងសមាជិកភាពក្រុមការងារចំពោះកិច្ចមួយកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2025ដែលមានភារកិច្ចរៀបចំនិងគ្រប់គ្រងការស្ដារជីវភាពនិងហេដ្ឋារចនាសម្ព័ន្ធដែលខូចខាតនៅក្នុងចំនួនព្រំដែនកម្ពុជាថៃនេះសបញ្ជាក់ឲ្យឃើញពីការយកចិត្តទុកដាក់គ្រប់ជ្រុងជ្រោយរបស់រាជរដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហាដែលបងប្អូនប្រជាពលរដ្ឋកំពុងតែជួបប្រទះជាក់ស្ដែងប្រជាពលរដ្ឋភៀសសឹកបានទទួលការយកចិត្តទុកដាក់យ៉ាងខ្លាំងពីសំណាក់អាជ្ញាធរដែនដីនិងក្រុមការងារពាក់ព័ន្ធក្នុងនោះក្រសួងសុខាភិបាលក៏បានដាក់ភ្នាក់ងារសុខាភិបាលជាប្រចាំនៅនឹងកន្លែងដើម្បីជួយពិនិត្យសុខភាពនិងព្យាបាលជំងឺរបស់ពួកគេដោយផ្ទាល់ព្រមទាំងត្រៀមបញ្ជូនទៅកាន់មន្ទីរពេទ្យនៅក្នុងករណីចាំបាច់ឆ្លៀតឱកាសនេះរាជរដ្ឋាភិបាលកម្ពុជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជនទាំងឡាយដែលបានចំណាយកម្លាំងកាយចិត្តនិងបរិច្ចាគធនធានផ្ទាល់ខ្លួនដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការជួយសម្រាលការលំបាកដល់ពលរដ្ឋភៀសសឹកស្មារតីសាមគ្គីខ្មែរជួយខ្មែរដែលតែងតែផុសឡើងគ្រប់ពេលវេលាគឺជាពិសេសនៅក្នុងកលៈទេសៈដ៏លំបាកគឺជាស្នូលដ៏រឹងមាំនៃប្រជាជាតិខ្មែរសូមបងប្អូនជនរួមជាតិនិងសប្បុរសជនគ្រប់ទិសទីបន្តសកម្មភាពសប្បុរសធម៌នេះតទៅទៀតដើម្បីបង្ហាញប្រពៃណីសាមគ្គីជួយគ្នាក្នុងគ្រាលំបាកសូមបញ្ជាក់ជូនថាការវិលត្រឡប់របស់ពលរដ្ឋភៀសសឹកជាបន្តបន្ទាប់នៅពេលនេះគឺជាលទ្ធផលមួយក្នុងចំណោមលទ្ធផលសំខាន់3ដែលបានកើតឡើងចេញពីសេចក្តីប្រកាសរួមថ្ងៃ27ធ្នូឆ្នាំ2025លទ្ធផលដំបូងគេនិងសំខាន់ជាងគេគឺការអនុវត្តបទឈប់បាញ់ដែលចូលជាធរមានកាលពីវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃទី27ខែធ្នូឆ្នាំ2025ដែលបានបញ្ឈប់ការស្លាប់ការរងរបួសនិងការខូចខាតហេដ្ឋារចនាសម្ព័ន្ធស៊ីវិលផ្សេងៗនិងផលប៉ះពាល់ជាច្រើនទៀតរីឯលទ្ធផលសំខាន់ទី2នោះគឺការដោះលែងយោធិនកម្ពុជា18នាក់កាលពីថ្ងៃទី31ធ្នូឆ្នាំ2025ដែលយើងទន្ទឹងរង់ចាំអស់រយៈ155ថ្ងៃដូច្នេះជំហានបន្ទាប់គឺការឈានទៅវាស់វែងនិងបោះបង្គោលព្រំដែនរវាងប្រទេសទាំងពីរតាមស្មារតីដែលមានចែងក្នុងចំណុចទី3នៃសេចក្តីប្រកាសរួមដែលមានសេចក្តីថាភាគីទាំងពីរឯកភាពគ្នាថារាល់ការព្រមព្រៀងក្រោមកិច្ចក្រោមសេចក្តីប្រកាសរួមនេះមិនធ្វើឲ្យប៉ះពាល់ទៅដល់ការខណ្ឌសីមាព្រំដែននិងព្រំដែនអន្តរជាតិរវាងប្រទេសទាំងពីរនោះទេភាគីទាំងពីរបានឯកភាពប្រគល់តួនាទីឲ្យគណៈកម្មការចម្រុះព្រំដែនបន្តអនុវត្តការងារវាស់វែងនិងខណ្ឌសីមាព្រំដែនឲ្យបានឆាប់បំផុតស្របតាមកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរដើម្បីសម្រេចបាននូវសន្តិភាពយូរអង្វែងនៅតាមបណ្ដោយព្រំដែនភាគីទាំងពីរបានឯកភាពគ្នាថានឹងប្រើប្រាស់យន្តការដែលមានស្រាប់នៃគណៈកម្មការចម្រុះព្រំដែនដើម្បីធានាសុវត្ថិភាពនិងសន្តិសុខរបស់ក្រុមការងារវាស់វែងចម្រុះនៅលើទីតាំងជាក់ស្ដែងដោយរាប់បញ្ចូលទាំងសុវត្ថិភាពពីការជាន់មីនភាគីទាំងពីរឯកភាពថាគណៈកម្មការចម្រុះព្រំដែននឹងផ្ដល់អត្ថិភាពខ្ពស់បំផុតចំពោះការវាស់វែងព្រំដែនខណ្ឌសីមានៅតំបន់ដែលរងផលប៉ះពាល់ហើយដែលមានជនស៊ីវិលរស់នៅ យោងស្មារតីនៃចំណុចទី3នេះកម្ពុជាតាមរយៈរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនបានដាក់សំណើទៅកាន់ភាគីថៃកាលពីថ្ងៃ28ខែធ្នូឆ្នាំ2025ដើម្បីសូមបើកកិច្ចប្រជុំពិសេសនៅក្នុងសប្តាហ៍ទី1នៃខែមករានេះប៉ុន្តែសំណើនេះត្រូវបានភាគីថៃសូមលើកពេលក្រោមមូលហេតុរងចាំនីតិវិធីផ្ទៃក្នុងរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនក៏បានដាក់សំណើជាលើកទី2ទៅភាគីថៃតាមរយៈកំណត់ទូតចុះថ្ងៃទី5ខែមករាឆ្នាំ2026ដើម្បីសូមបើកកិច្ចប្រជុំពិសេសគណៈកម្មការខណ្ឌសីមាព្រំដែនគោក JBC នៅក្នុងសប្តាហ៍ទី2ឬសប្តាហ៍ទី3នៃខែមករានេះក្នុងខេត្តសៀមរាបកិច្ចប្រជុំពិសេសនេះដើម្បីពិភាក្សាលើរបៀបវិរៈសំខាន់ៗមួយចំនួនដូចតទៅទី1ពិភាក្សាអំពីការវាស់វែងនិងខណ្ឌសីមាព្រមទាំងដោះស្រាយបញ្ហាដែលយោធាថៃបានកំពុងធ្វើសកម្មភាពរំលោភបំពានបូរណភាពទឹកដីអធិបតេយ្យភាពកម្ពុជាដោយរាយបន្លាលួសដាក់ទូកុងតឺន័រដោតទង់ជាតិសាងសង់លានដ្ឋានឈូសឆាយបំផ្លិចបំផ្លាញលំនៅឋាននិងទ្រព្យសម្បត្តិប្រជាពលរដ្ឋកម្ពុជានិងហាមមិនអោយប្រជាពលរដ្ឋកម្ពុជាវិលចូលទៅរស់នៅក្នុងលំនៅឋានរបស់ខ្លួនវិញទី2បន្តចុះអនុវត្តការងារវាស់វែងនិងបោះបង្គោលបណ្ដោះអាសន្ននៅលើដីជាក់ស្ដែងនៅចន្លោះបង្គោលព្រំដែនលេខ42និង47ក្នុងភូមិសាស្ត្រភូមិជោគជ័យនិងភូមិព្រៃច័ន្ទឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនិងចន្លោះបង្គោលព្រំដែនលេខ52និង59ក្នុងភូមិសាស្ត្រឃុំបឹងរាំងនិងឃុំកំរៀងស្រុកកំរៀងខេត្តបាត់ដំបងទី3ពិភាក្សាអំពីការចុះវាស់វែងនិងបោះបង្គោលបណ្ដោះអាសន្នលើដីជាក់ស្ដែងនៅកំណាត់ព្រំខ្សែព្រំដែនចន្លោះបង្គោលព្រំដែនលេខ33និង37តំបន់បឹងតពួនតំបន់ច្រកទ្វារព្រំដែនអន្តរជាតិថ្មដាឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់តំបន់ព្រំដែនអូភ្លុកដំរីឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់តំបន់ព្រំដែនច1ឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់និងតំបន់ព្រំដែនផ្សេងៗទៀតទី4បញ្ជូនក្រុមអ្នកវាស់វែងចម្រុះដើម្បីចុះអនុវត្តការងារវាស់វែងនិងខណ្ឌសីមាលើដីជាក់ស្ដែងនៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលព្រំដែនដែលបានឯកភាពគ្នាកំណាត់ខ្សែព្រំដែនដើរតាមខ្សែដើរតាមផ្លូវទឹកនិងកំណាត់ខ្សែព្រំដែនជាបន្ទាត់ត្រង់ដោយអនុវត្តតាមស្មារតីនៃកំណត់ហេតុកិច្ចប្រជុំលើកទី6របស់គណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC កម្ពុជាថៃថៃកម្ពុជាចុះថ្ងៃទី15ខែមិថុនាឆ្នាំ2025នៅរាជធានីភ្នំពេញអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាសូមបញ្ជាក់ជូនសារជាថ្មីឡើងវិញថាកម្ពុជាប្រកាន់ជំហរយ៉ាងម៉ឺងម៉ាត់ក្នុងការការពារខ្សែព្រំដែនអន្តរជាតិកម្ពុជាថៃដែលបន្សល់ទុកដោយគណៈកម្មការព្រំដែនឥណ្ឌូចិនសៀមដោយគោរពគោលការណ៍ច្បាប់អន្តរជាតិគោលការណ៍ខ្សែព្រំដែនមិនកែប្រែគោរពអនុសញ្ញាសន្ធិសញ្ញាបារាំងសៀមផែនទីនិងកំណត់ហេតុបោះបង្គោលព្រំដែនរបស់គណៈកម្មការបោះបង្គោលព្រំដែនឥណ្ឌូចិនសៀមព្រមទាំងកិច្ចព្រមព្រៀងនិងឯកសារពាក់ព័ន្ធនានាដែលភាគីទាំងពីរបានឯកភាពគ្នានាពេលកន្លងមកកម្ពុជាមិនទទួលស្គាល់នូវការកែប្រែខ្សែព្រំដែនណាមួយដែលកើតចេញពីការប្រើប្រាស់កម្លាំងនោះឡើយពីព្រោះបញ្ហាព្រំដែនត្រូវដោះស្រាយដោយមធ្យោបាយសន្តិវិធីក្នុងស្មារតីនេះកម្ពុជាទាមទារឲ្យថៃគោរពអាណត្តិរបស់គណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC នៃប្រទេសទាំងពីរក្នុងការកំណត់ខណ្ឌសីមាព្រំដែនដោយផ្អែកលើកិច្ចព្រមព្រៀងដែលមានស្រាប់និងច្បាប់អន្តរជាតិដើម្បីកសាងសន្តិភាពយូរអង្វែងនៅតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរសូមអរគុណនិងសូមគោរពលា។